ជាកិច្ចបឋមខ្ញុំសូមគោរពជំរាបសួរទៅដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះពួកយើងមកពីថ្នាក់ទី12សេអងដែលដឹកនាំដោយលោកគ្រូតូចធនុជ័យខ្ញុំឈ្មោះខួយសុកឡែនតំណាងឲ្យក្រុមទី9ដែលមានសមាជិកដូចជាខ្ញុំឈ្មោះរ៉ែនសុកលៀនជាសមាជិកក្រុមទី9ខ្ញុំឈ្មោះផាឡៃដែលជាសមាជិកនៃក្រុមទី9ខ្ញុំមួយតាំងសុម័យជាសមាជិកក្រុមទី9អញ្ចឹងពួកយើងទាំងអស់គ្នាថ្ងៃនេះនឹងពំនាំនៅអង្គតេក្រានចំនួន3លំហាត់ដើម្បីមកដោះស្រាយឲ្យសិស្សានុសិស្សទាំងអស់គ្នាបានស្វែងយល់អញ្ចឹងយើងចូលទៅដល់ការបោះស្រាយលំហាត់ទី1ទាំងអស់គ្នាហើយយើងមកមើលលំហាត់ទាំងអស់គ្នាលំហាត់ហ្នឹងគឺជាលំហាត់អង្គតេក្រាកំណត់អញ្ចឹងលំហាត់ហ្នឹងប្រធានគេឲ្យមកគឺអង្គតេក្រានេះមានគល់លើ0ហើយនិងគល់ក្រោមដកកតាឲ្យ1ដកឲ្យ x លើ5កតា dx អញ្ចឹងមុននឹងយកដោះស្រាយលំហាត់ហ្នឹងបានយើងត្រូវតែផ្ដាច់លំហាត់ហ្នឹងចេញជា2សិនចេញជា2តួដល់ពេលយើងផ្ដាច់មកកន្លែង1នេះយើងត្រូវផ្ដាច់មកយើងត្រូវដាក់ dx ឲ្យគេវិញហើយអាកន្លែងx លើ5នេះពេលយើងផ្ដាច់ទៅយើងត្រូវតែបោះអា5ហ្នឹងទៅក្រោយសញ្ញាដកដើម្បីឲ្យកន្លែង x dx នេះចូលរូបមន្តអញ្ចឹងពេលយើងបោះមកភាគបាញ់ពេលយើងបោះភាគបាញ់ទៅយើងត្រូវដាក់1ឲ្យគេវិញអញ្ចឹងបាន1លើ5យើងផ្ដាច់តួប្រភេទហ្នឹងហើយអានេះចូលរូបមន្តអញ្ចឹង1 dx នេះចូលរូបមន្ត1 dx ស្មើឲ្យ x បូក c អញ្ចឹងពេលចូលរូបមន្តទៅកន្លែងនេះអត់ត្រូវបូក c ដោយសារអាហ្នឹងរៀងកំណត់ហើយដក x ការ៉េលើ10ដក x ការ៉េលើ10ហ្នឹងបានមកពីកន្លែងអានេះពេលយើងអង្គវាទៅមានកន្លែងនេះចូលរូបមន្តនេះ x ស្វ័យគុណ n dx ស្មើឲ្យ x ស្វ័យគុណ n បូក1លើ n បូក1អញ្ចឹងអាកន្លែងនេះមានស្វ័យគុណ1អញ្ចឹងពេលមានស្វ័យគុណ1អញ្ចឹងទៅយើងត្រូវបូក1ឲ្យគេដល់ពេលបូក1ឲ្យគេហើយអានេះបូក1ដែរអញ្ចឹងបាន2ហើយ x ការ៉េនេះបាន x លើបាន x ការ៉េលើ2ហើយកន្លែង x ការ៉េលើ2នេះយើងត្រូវគុណនឹងអានេះ1លើ5ដល់ពេលគុណទៅភាគបែងគុណ1ភាគបែងភាគយកគុណ1ភាគយកអញ្ចឹងបាន x ការ៉េលើ10យើងចូលរូបមន្តហើយយើងត្រូវតែជំនួសចូលពេលយើងជំនួសចូលយើងត្រូវតែជំនួសគល់លើមុនគល់ក្រោមអញ្ចឹងគល់លើ0អញ្ចឹងពេលយើងជំនួសទៅគឺបាន0ហើយអញ្ចឹងយើងជំនួសគល់ក្រោមគឺដក1ដក1នេះជំនួសចូលកន្លែង x ទៅគឺបានដក1ហើយកន្លែងដក1នេះពេលយើងជំនួសចូល x ការ៉េទៅវាពេលយើងជំនួសចូលទៅវាគុណសញ្ញាទៅបាន1ដល់ពេលគុណសញ្ញាបាន1ទៅសញ្ញានេះនៅតដែរអញ្ចឹងបាន1លើ10ហើយពេលយើងជំនួសលេខនឹងចូលហើយយើងត្រូវតម្រូវភាគបែងវាអញ្ចឹងតម្រូវភាគបែងយើងត្រូវយកដក1នេះគុណនឹង10គុណនឹង10ហើយបានដក10ហើយអាកន្លែងដក1នេះយើងដាក់មកតដែរអញ្ចឹងបានដក11លើ10ហើយដក11លើ10ហ្នឹងអាសញ្ញាដកនេះយើងទុកនៅតដែរសិនហើយយើងគុណអាសញ្ញាដកនឹងចូលទៅបាន11លើ10អរបន្តមកទៀតយើងមកមើលលំហាត់យើងអង្គតេក្រាដែលគេឲ្យអង្គតេក្រា2នៃ1 6ដកឬ x លើ3ឬ x d នៃ x អញ្ចឹងដើម្បីដែលយើងកាននៃអង្គតេក្រាបានគឺយើងត្រូវបែងប្រភេទវាចេញវាបានអង្គតេក្រា2នៃ1 6លើ3ឬ x ដកនឹងឬ x លើ3ឬ x d នៃ x យើងមើលលេខណាដែលត្រូវសម្រួលបានអញ្ចឹងដូចជាអានេះអញ្ចឹង6លើ3ឬ x អញ្ចឹងអានកន្លែងហ្នឹងយើងសម្រួលបាន2លើឬ x d នៃ x ហើយកន្លែងនេះវិញយើងចង់ហាក់ចេះយើងអត់កន្លែងហ្នឹងវាអត់តន់ចូលអីទេអញ្ចឹងយើងត្រូវបោះ3មួយមុខបោះ3មួយមុខអញ្ចឹងទៅវាបានដក1លើ3អង្គតេក្រាដល់ពេលកន្លែងនេះយើងបោះមេគុំទៅហើយអញ្ចឹងអាហ្នឹងវាស្មើនឹងឬ x លើឬ x d នៃ x អូខេហើយបន្តមកទៀតកន្លែងនេះយើងអត់តន់ចូលមុនអង្គតេក្រាយើងទេអញ្ចឹងបន្តមកយើងត្រូវបោះ2មួយមុខអញ្ចឹងវាបាននឹង2អង្គតេក្រា2នៃ1អញ្ចឹងកន្លែងហ្នឹងយើងបោះ2មួយមុខអញ្ចឹងហើយវាស្មើនឹង1លើឬ x ហើយ d នៃ xដក1លើ3អង្គតេក្រា2នៃ1លើឬ x លើឬ x
ខែបន្ទាប់មកអកាលហ្នឹងយើងត្រូវចូលរូបមន្ត1លឬ x ស្មើនឹង2ឬ x អញ្ចឹងយើងយក2ឬ x ហ្នឹងយកមកគុណនឹងមេគុណវាមុខនេះអញ្ចឹងវាបាននឹង4ឬ x ហើយកាលនេះនេះឬ x លឬ x ហ្នឹងយើងសម្រួលទៅបាន x អញ្ចឹងយើងយកមកគុណនឹងមេគុណមុខវាអញ្ចឹងបាន1លឺ3គុណនឹង x ហើយបន្ទាប់មកយើងត្រូវជំនួសកលឺមុនកខមអញ្ចឹងយើងបានជំនួស2ចូលកន្លែងគ្រប់ x អញ្ចឹងកន្លែងហ្នឹងជំនួសបាន4ឬ2ដកនឹង2ឬ x ជំនួស2គ្រប់ x ហើយដល់ពេលយើងជំនួសកលឺហើយយើងត្រូវយកកខមហ្នឹងជំនួសម្ដងទៀតអញ្ចឹងយើងត្រូវមុននឹងជំនួសនេះយើងត្រូវដាក់សញ្ញាដកកន្លែងកណ្ដាលអញ្ចឹងយើងបានជំនួសមួយចូលទៅកន្លែងនេះវាបាច់ដាច់ឬអញ្ចឹងស4ហើយដល់ពេលកន្លែងមួយនេះជំនួសកន្លែង x ហ្នឹងទៅវាបានដដែលស្មើនឹងដក1លើ3ហើយបន្ទាប់មកកន្លែងនេះយើងត្រូវគុណសញ្ញាចូលសិនហើយដល់ពេលកន្លែងនេះ4លើ4ឬ x ដក2លើ3ហ្នឹងយើងដាក់មកដដែលសិនហើយយើងត្រូវគុណសញ្ញាចូលអញ្ចឹងដក4ហ្នឹងយកដកហ្នឹងគុណនឹងដក4អញ្ចឹងវាស្មើដក4ហើយយកដកហ្នឹងគុណនឹងដក1លើ3អញ្ចឹងស្មើនឹងបូក1លើ3កន្លែងហ្នឹងយើងអត់តន់ធ្វើអីទេកន្លែងហ្នឹងយើងដាក់មកដដែលនេះបាញ់ក្រោយនេះដក4បូក1លើ3តម្រូវភាគបាញ់យើងត្រូវយកនេះយកភាគបាញ់រួមវា3អញ្ចឹងកន្លែង4ហ្នឹងអត់មានភាគបាញ់ទេយើងត្រូវយក3ហ្នឹងគុណនឹង4អញ្ចឹងវាបានដក12ហើយ1នេះយើងអត់តម្រូវទេដោយសារតែវាមានភាគបាញ់ហើយអញ្ចឹងបានបូក1អញ្ចឹងដល់ពេលយើងដក12បូក1ទៅវាចេញដក11លើ3ហើយបន្ទាប់មកនេះ4ឬ2ដកនឹង2លើ3ហើយកន្លែងនេះយើងកណនីហើយយើងតម្រូវភាគបាញ់កន្លែងនេះចឹងស្មើនឹងដក11លើ3អញ្ចឹងកន្លែងហ្នឹងយើងត្រូវតម្រូវភាគបាញ់ក្រោយនេះម្ដងទៀតយើងត្រូវតម្រូវនេះដក2លើ3ដក11លើ3អញ្ចឹងកន្លែងហ្នឹងយើងមិនអាចតម្រូវតែដោយសារតើវាមានភាគបាញ់រួមវាគឺ3អញ្ចឹងយើងត្រូវស៊ីសងតាភាគយកអញ្ចឹងវាបានដក2ដក11អញ្ចឹងវាស្មើនឹងដក13លើ3ហើយនេះគឺនេះ4ឬ2ដាក់មកដដែលហើយកន្លែងហ្នឹងយើងតម្រូវភាគបាញ់ហើយគឺស្មើដល់13លើ3យើងចូលមកមើលអង្គតេក្រាលំហាត់ចុងក្រោយរបស់យើងវិញដែលលំហាត់នេះគឺជាអង្គតេក្រាកំណត់គេឲ្យមកកំណត់ធំលេខ0ហើយនឹងដក1ហើយគេមានលំហាត់កត្តា 4x បូកឲ្យ x គីបលើ 2dx អញ្ចឹងយើងត្រូវតែបដាច់វាជា2តួនិយាយទៅបដាច់វាជាមួយតួមួយតួវិញដើម្បីអង្គវាដើម្បីងាយស្រួលឲ្យចូលរូបមន្តរបស់យើងយើងមើលថា4នេះពេលដែលបដាច់មកវាបាន 4x នេះពេលដែលបដាច់មកវាបាន 4x dx យើងត្រូវតែដាក់ dx គេមកវិញអញ្ចឹងវាបានអាំង0លើអាំង0ហើយនឹងដក1 4x dx បូកឲ្យនឹងអាំងតេក្រា0ដក1 x គីបលើ 2dx ដូចគ្នាយើងមើលថាលេខហ្នឹងគឺវាអត់តន់ចូលប្រមុនធំត្រូវរបស់យើងឯងអញ្ចឹងដើម្បីឲ្យវាចូលប្រមុនយើងត្រូវតាមបោះមេលេខ4នេះមកខាងមុខហើយឲ្យវានៅសល់ xdx ដើម្បីឲ្យវាចូលប្រមុនរបស់យើងគឺចូលប្រមុនទី2មួយនេះដែល x ចុះ n dx ហើយបូកឲ្យនឹង1លើ2 1លើ2ហ្នឹងគឺវាបានមក2នេះ2ភាគបែងយើងត្រូវតែបោះវាមកខាងក្រោយបូកដើម្បីឲ្យ x គីប dx ហ្នឹងវាចូលប្រមុនទី2របស់យើងដូចគ្នាដែរអញ្ចឹងកាលណាតែយើងបោះ2មកដែលសារវាជាភាគបែងពេលដែលយើងបោះមកយើងត្រូវដាក់1លើ2អង្គតេក្រា0ដក1 x គីបលើ dx អញ្ចឹងពេលដែលយើងកណនីរួចសម្រួលឬក៏រៀបចំលេខវាបានដូចគ្នាហើយយើងមើលថា x dx ជាមួយនឹង x គីប dx ហ្នឹងគឺវាចូលប្រមុនដូចគ្នាដែរ x ស្វ័យគុណ n dx ស្មើនឹង x ស្វ័យគុណ n + 1លើ n + 1បូក c ប៉ុន្តែយើងត្រូវចំណាំថាអង្គតេក្រាកំណត់គឺយើងអត់ត្រូវបូកវាអត់ត្រូវបូក c ទេអញ្ចឹងនៅពេលដែលយើងកណនីឲ្យអស់ហើយពេលដែលយើងចូលប្រមុនហើយយើងមើលថាកន្លែងនេះx dx ហ្នឹងវាបាន x នេះគឺវាមានស្វ័យគុណ1អញ្ចឹង1បូក1វាបាន2អញ្ចឹងវាបាន x ក្រេលើ2ហើយយើងត្រូវគុណមេគុណរបស់គេចូលមកវិញដែរអញ្ចឹងវាបាន4x ក្រេលើ2បូកឲ្យនឹង
xy គុណ 3dx xy គុណ 3dx នឹងវាចូល xy គុណ n dx ដូចគ្នាអញ្ចឹងកាលណាដែលចូលទៅ n យើងគឺវា3ចង់3បូក1វាបាន4អញ្ចឹង xy គុណ4លើ4ក៏ប៉ុន្តែកន្លែងនេះយើងត្រូវយកទៅគុណនឹង1លើ2ដូចគ្នាអញ្ចឹងវាបាន xy គុណ4លើ4គុណឲ្យ1លើ2អញ្ចឹងចឹងពេលដែលបានមកវាបាន xy គុណ4លើ8យើងស៊ីសងភាគយកនឹងភាគយកភាគបែងនឹងភាគបែងអញ្ចឹងវាបាន xy គុណ4លើ8ហើយអស់ហើយអញ្ចឹងយើងមើលថាអង្គតេក្រាក៏ធ្វើហើយចូលប្រមន្ណក៏ធ្វើហើយដែរអញ្ចឹងយើងត្រូវតែជំនួសវាចូលទៅតាមនេះដែលថាតាអង្គតេក្រាយើងបើគឺជារៀងកំណត់អញ្ចឹងយើងជំនួសចូលមក 4x ក្រេលើ2បូកឲ្យ xy គុណ4លើ8យើងជំនួស0ចូលមកប៉ុន្តែយើងមើលកន្លែងនេះគឺ 4x ក្រេលើ2យើងអាចសម្រួលបានអញ្ចឹងលេខណាដែលសម្រួលបានយើងសម្រួលចោលទៅវាបាន 4x ក្រេលើ2សម្រួលទៅវាបាន 2x ក្រេ xy គុណ4លើ8អឺទុកនៅដដែលហើយយើងមើលថាសម្រួលក៏អស់ចូលប្រមន្ណក៏ហើយអង្គក៏ហើយដែរអញ្ចឹងយើងកុំភ្លេចឈ្នួលរៀងកំណត់ដែលគេមកឲ្យមកអញ្ចឹងវាមាន0ជាមួយនឹងដក1អឺ0ឈ្នួលគ្រប់តួទៅវានៅតែបាន0យើងយកដក1ឈ្នួលចូល 2x ក្រេបូកឲ្យ xy គុណ4លើ8អញ្ចឹងកាលណាតែដក1ឈ្នួលចូលកន្លែង x ក្រេទៅគឺវាបាត់សញ្ញាដកនឹងចោលហើយអញ្ចឹងវានៅសល់តា2បូកឲ្យ1លើ8 1លើ8 xy គុណ4គឺវាជា xy គុណគូដូចគ្នាអញ្ចឹងដកនឹងគឺវាបាត់ហើយអញ្ចឹងវាបាននៅសល់1លើ8 2បូក1លើ8ហើយយើងមើលសញ្ញាគេខាងមុខដែរវាគឺជាសញ្ញាដកអញ្ចឹងកាលណាតែគុណទៅវាបានដក2ដក1លើ8ស្មើនឹងកន្លែងនេះវាដក2ហ្នឹងគឺវាអត់មានភាគបែងអញ្ចឹងយើងត្រូវតែដាក់តម្រូវភាគបែងរួមអញ្ចឹងនៅកាលណាដែលតម្រូវភាគបែងរួមយើងត្រូវយកភាគបែងនេះគុណនឹងដក2អញ្ចឹងយក8គុណនឹងដក2វាបានដក16ដក1អញ្ចឹងដក16ដក1វាស្មើនឹងដក17លើ8អញ្ចឹងទាំងអស់នេះហើយគឺជាលំហាត់ទាំង3ដែលពួកយើងបានយកមកបកស្រាយឲ្យអ្នកទាំងអស់គ្នាបានទស្សនាទាំងអស់គ្នាអរគុណ